សួស្តីអ្នកនរគ្នាថ្ងៃនេះដែរក្រុមខ្ញុំកំពុងតែធ្វើដំណើរទៅកាន់ប្រាសាទភ្នំជីសូដែលស្ថិតនៅក្នុងភូមិស្លាឃុំរវៀងស្រុកសំរោងខេត្តតាកែវដោយធ្វើដំណើរពីទីក្រុងភ្នំពេញទៅតាមផ្លូវជាតិលេខ2កាត់តាមស្រុកបាទីនិងប្រាសាទនាងខ្មៅដែលមានចម្ងាយ62គីឡូម៉ែត្រដោយប្រើរយៈពេលប្រហែល1ម៉ោងរួចបត់ស្ដាំចូលទៅតាមផ្លូវលំ1ដែលមានចម្ងាយ5គីឡូម៉ែត្រពីផ្លូវជាតិ ប្រសិនបើធ្វើដំណើរពីទីរួមខេត្តតាកែវមកវិញគឺមានចម្ងាយ20.2គីឡូម៉ែត្ររូបស្រង់ជីវ៉ាស្លៀកហូលត្បាញមីម្ដាយអូនប្រាប់បងសោតស្រុកយើងល្បីតាមប្រពៃណីមរតកដូនតា ចាប់ដើមកសាងមុនវងគេពួកអស់គឺសូរ្យវរ្ម័នទី 2 ទី 1 ហ្នឹងណាដល់ហើយបានកសាងបានសូរ្យវរ្ម័នទី 1 ដែរបាទបានបង្ហើយជ័យវរ្ម័នទី 7 បានបង្ហើយបាទបីរជ្ជកាលស្ដេចណាចាបាទហើយកសាងនេះពីសតវត្សទី 11 ឆ្នាំ 1 ទល់ 1050 ខ្ញុំហ្នឹងណាពុទ្ធ ប៉ុន្តែនេះវាតាមការពិតពីប្រពុតហងប្រមាញ់ហងចៅចាពីសារតែឃើញការអភិរិយអញ្ចឹងតើក្នុងការអភិរិយនឹងមានការចូលរួមពីវិជិជននៅនឹងឬក៏តើពីខាងខេត្តមកទេលោកខេត្តមកពីខេត្តមកហ្មងបាទខេត្តមកកសាងហ្មងជួសជុលហ្មងចឹងណាចាបាទអញ្ចឹងលុយកាក់អីលុយកាក់ពីខាងគេអស់ហើយបាទចាប៉ុន្តែមុននឹងខាងក្រសួងនឹងមកអភិរិយនៅនឹងខាងយើងនឹងមានការរៀបការទៅប្រាប់គាត់ឬក៏ខាងគេគេមកហ្នឹងក៏តាក់ទងគណៈកម្មការវត្តនេះ បាទពលអ្នកកម្មការវត្តហ្នឹងគឺអភិរិយដែរណាគេអ្នកថែរក្សាប្រាសាទហ្នឹងបើអញ្ចឹងគេមកតាក់ទងក្នុងគណៈកម្មការវត្តចាបានគេចូលមកធ្វើកសាងគេទុំវាចិត្ត 8 ដងហើយ3យប់3ថ្ងៃនោះមិនមែនតិចតួចអីបាញ់ផងបាញ់លើកប៉ាល់ហោះផងតម្លាក់ផងផ្លោងបញ្ចូលផងបាទខូចខាតនេះផ្លោងអីគេហ្នឹងតែការអភិរិយហ្នឹងគឺបានធ្វើពីដងហើយត្បូលពីដងហើយចាតែហ្នឹងដូចជាទុំថ្មីថ្មីអានេះថ្មីទេចៅពុះធ្វើមុនធ្វើពីឈើហើយប្រក់បាំងស្អីយើងអាស្ដើងដឹងណាចាចាបាទដល់ហើយទៅវាពុកអស់ទៅឈើហ្នឹងក៏រៀបស៊ីអស់ទៅហ្នឹង បានគេកសាងសាលាណែត្បូលថ្មីនេះបាទហ្នឹងសុំគេទេបាទពីភូមិពេញមកចាសុំពីភូមិពេញមកពេញហ្នឹងខាងក្រសួងវប្បធម៌ដែរអេដូចមិនស្នងគេខាងស្នងស្នងបាទខាងស្នងទេស្នងរូបវាបាទតែអង្គប្រាសាទហ្នឹងអាថ្មហ្នឹងថ្មរបៀបមិនវិញថ្មនេះបាទតាមការកសាងវាថ្ម 3 ប្រភេទ 1 ថ្ម 3 ក្រៀម 2 ថ្ម 3 ដីហ្មងបាទអញ្ចឹងអានឹងគឺតាផ្ទៃដីប្រាសាទគឺ58បួនជ្រុងផ្ទៃដីប្រាសាត58បួនជ្រុងតែអំនៅនឹងភ្នាក់ច្រើនភីយអីដែរតែមកទស្សនានៅប្រាសាទមួយនេះគេឡូវកាន់ច្រើនដែរចៅមកភីយយើងបរទេសក៏ឡើងមកហោហែទោះបីតែច្រើនណាមករាល់ថ្ងៃខ្មែរយើងក៏មកច្រើនដែរគ្រប់ច្រកល្ហកបាទតាំងពីកំពង់ចាំកោះធំណាកំពង់ធំមួយណាអ្នកលឿងណាមកហោហែគ្រប់ខេត្តមកកន្លែងនេះ ហើយការនៅក្នុងហ្នឹងក៏អានេះខ្ញុំដាំរំអទេបាទរំអប្រាសាតហ្នឹងទាំងសងខាងអញ្ចឹងណាហើយបងប្អូនយើងកូនចៅយើងដែលមកលេងអញ្ចឹងមកថតមកអីកន្លែងហ្នឹងទៅបាទគ្រប់បែបគ្រប់យ៉ាងអញ្ចឹងណាចាប់បង្ហោះទៅអញ្ចឹងទៅហើយម្លោះហើយជិះតាមមកណាខ្ញុំចង់ផ្ដាំផ្ញើឲ្យដល់បងប្អូនយើងដែលមកទស្សនាសាណានៅកំពង់ភ្នំវាច្រើនកកកមក We're brought here on a tour
Yeah, so we're on a tour. We started off in Phnom Penh, and we're on our way to Kampot, and then Siem Reap as well. It was because it's old, and it's just an interesting to learn about the kind of history and how it's evolved over the time since the first one. You've got to preserve things as they were, you need to be careful when you restore things, so that they still reflect the character of what it was originally meant to be. I think it's good that you need to conserve it, because otherwise it will just continue. As things start to fall down, you can stop them at a certain point and then say, this is how it looks. Rather than, if you build it, you wouldn't want to see it exactly how it was, but you don't want it to fall completely down. Rubbish, yeah. That's why I carry bottles. Oh. No plastic, no, it's... Yeah, plastic and rubbish is just really bad. People should take more responsibility for that. Yeah. People should be responsible for their own rubbish, and they should take it away and dispose of it themselves. We all have a responsibility to look after our planet and make sure that it's still habitable for our children when we grow up. បងប្អូនមកជួបលោកអ៊ំគឺចង់ដឹងអំពីការថែរក្សាហើយនិងអភិរក្សនៅលើប្រាសាទភ្នំជីសូហ្នឹងលោកអ៊ំអញ្ចឹងខ្ញុំចង់ដឹងថាតើនៅលើប្រាសាទភ្នំជីសូហ្នឹងគេមានការអភិរក្សយ៉ាងដូចម្ដេចដែរលោកអ៊ំចា៎បាទខ្ញុំសូមជម្រាបមួយថាភ្នំជីសូគឺតំបន់ភ្នំមួយដែលខ្ពស់នៅក្នុងភូមិល្វៀងហ្នឹងគឺទួលខ្ពស់មួយអញ្ចឹងការដេញថែរក្សាអភិរក្សនេះគឺថាការថែរក្សាទីមួយគឺមកអំពីមួយថារដ្ឋអំណាចឃុំអ្នកកម្មការអាចារ្យវត្តហើយនឹងប្រសងរួមជាមួយនឹងសិស្សប្រជជនណាសិស្សប្រជជនទៅជួយមកហ្នឹងណាតាមមានអង្គការយូស្កូនឹងអាចនឹងកាងារថៃសាកាងារដែលកាជាចរជាចរមកខាង2អ្នក3អ្នកគឺអ្នកដើរបោះសម្អាតរៀបចំបរិស្ថានគាត់ពេលលក់ដូរហើយគាត់នឹងឲ្យនឹងគ្នាគាត់គាត់ដើរសម្អាតទៅតាមអ្នកលក់ដូរហ្នឹងណាអញ្ចឹងលក់ដូរក៏ជួយដែរខ្ញុំជឿគឺគាត់ម្ចាស់ការតូបណាលក់ឡើយណាប្រាក់តូបនេះគឺម្ចាស់ការខ្លួនឯងដើម្បីបោះសម្អាតណាបាទតើមើលខ្ញុំចូលយើងប្រឡងផុតមកប៉ះវាដោយសារអាម៉ាស៊ីនឬក៏ដាក់បាញ់មីនបាញ់ថ្មបាទប្រឡងផុតមកហ្នឹងតែទៅវិញឥឡូវនេះគឺហ្នឹងបញ្ឈប់លែងអត់មានដាក់កំសិលបាញ់ថ្មមួយអាចគឺដល់ទាំងផែនថ្មផ្សារហ្នឹងចាំឡើងជុំប្រហែលឆ្នាំប្រហែលជាង10ឆ្នាំហើយហើយកម្មបកាថាវិញប្រជាជនយើងទូទៅបកាណាមានព្រៃមានអីច្រើនលើគ្នាជួយគ្រប់គ្នាដូចជាភីការភីឯងនាំទៅកាប់ព្រៃហើយយ៉ាងដូចជាភ្នំបាទព្រោះជាភ្នំក៏នាំនៅស្រុកសាមដែរប្រជាជនជុំវិញភ្នំនេះបាទមិនថារដ្ឋអំណាចមិនថាប្រជាជនមិនថាមហាជននេះគឺទៅរួមយើងពេលចូលអីអឺនៅនឹងអីប្រកបមុខបរបានឆ្នាំអី2ឆ្នាំ2ឆ្នាំចុះរហងៃភิวដែលមកច្រើនជាងគេបរទេសឬក៏ខ្មែរចឹងណាបរទេសចុះអ៊ីមានដឹងពីចិត្តាហើយនៅមានងានច្រកដែរ3ច្រក3ច្រកចាំងលិច233កាំចុះច្រកមួយទៀតច្រកមួយទៀត500អាហ្នឹងខាងអីគេពីខាងកើតអឺហើយនៅនឹងមានអីរបៀបហាដែលចាប់អារម្មណ៍ជាងគេដែលធ្វើឲ្យភิวមកកាន់តែច្រើនណាមានប្រាសាទនំសូយើងហ្នឹងសាទបុរាណលើហ្នឹងចាអូកាសអីដែលគាត់មកច្រើនជាងគេថ្ងៃសៅរ៍ថ្ងៃអាទិត្យពេលបន់ទៀនអីមានភៀវច្រើនមានភៀវច្រើនមកពីតាមខេត្តឬក៏ភៀវនៅក្នុងតំបន់ហ្នឹងទេតំបន់ក៏មានខេត្តក៏មានចាភៀវចម្រុះទាំងអស់ចាចឹងហើយចឹងអរគុណមីងណាសរុបមកតែដល់ពួកយើងបានធ្វើបទសម្ភាសប្រជាជនដែលគាត់នៅខាងលើគឺបានដឹងថាការអភិរក្សបេតិកភណ្ឌប្រាសាទនៅលើភ្នំជីសូនេះគឺមានការចូលរួមចំណាយពីខាងមន្ទីរអ្នកដែលគ្រប់គ្រងនៅទីនេះផ្ទាល់ហើយក៏ដូចជាប្រជាជនដែលគាត់រស់នៅក្នុងតំបន់នេះហើយនឹងភ្ញៀវទេសចរទាំងក្នុងស្រុកនិងក្រៅស្រុកដូចគ្នាជាចុងក្រោយពួកយើងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចបានមកលេងនៅភ្នំជីសូនេះហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះអរគុណ